ទស្សនិកជនជាទីមេត្រីនៅថ្ងៃពុទ្ធសប្តាហ៍នេះកងទ័ពអ៊ុយក្រែនបានធ្វើការបដិស ай ថារុស្ស៊ីបានគ្រប់គ្រងទីក្រុង Solida ខណៈភាពខ្លាំងក្លាក្នុងការប្រយុទ្ធគ្នានៅក្នុងតំបន់នេះអាចប្រៀបទៅនឹងការប្រយុទ្ធក្នុងសង្គ្រាមលោកលើកទី2នេះគឺយើងទៅតាមការជជែកផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AAP នៅថ្ងៃពុទ្ធទី11ខែមករាឆ្នាំ2023 កងទ័ពអ៊ុយក្រែនបានបដិសេធនៅថ្ងៃផុតខាកងកម្លាំងរុស្ស៊ីបានកាន់ការបទីក្រុង Solendar ភៀកខាងកើតហើយបាននិយាយថាភៀបខាងនៃការប្រយុទ្ធនៅក្នុងតំបន់នេះអាចត្រៀបធៀបទៅនឹងការប្រយុទ្ធក្នុងសង្គ្រាមលោកលើកទី2នៅបងតាមការចេញផ្សាយដោយទីប្រឹក្កាសារព័ត៌មាន AFP នៅថ្ងៃផុតទី11ខែមករាឆ្នាំ2023អ្នកនាំពាក្យនៃបញ្ជាការដ្ឋានយោធាភៀកខាងកើតបានប្រាប់ទូទៅអ៊ុយក្រែនថាកងកម្លាំងអ៊ុយក្រែនមិនអនុញ្ញាត កងកម្លាំងរុស្ស៊ីទម្លុះសមរភូម monote លោកបាននិយាយថាទីក្រុងនេះមិនស្ថិតនៅក្នុងការគ្រប់គ្រងរបស់สหព័ន្ធរុស្ស៊ីទេមានការប្រយុទ្ធគ្នាយ៉ាងសាហាវកំពុងកើតឡើងនៅទីនេះស្ថានភាពស្មុគស្មាញនៅទីនោះ លោកបានបន្តថាថ្នាក់ដឹកនាំយោធាឥឡូវនេះកំពុងធ្វើការលើវិធីធ្វើឲ្យស្ថានភាពមានស្ថរភាពជាមួយនឹងផបប៉ពលជាអតិបរមាសម្រាប់សត្រូវនឹងការខាត់បងអបបរមាសម្រាប់អ៊ុយក្រែនក្រុមទីហានស៊ីឈ្នុលរុស្ស៊ីវែកណឺបាននិយាយថាខ្លួនបានកាន់កាប់ទីក្រុងសូលែនដាដែលជាទីក្រុងជីកយករ៉ែអំបិលនៅទីក្រុងដាកមូត គណៈដែលរុស្ស៊ីព្យាយាមគ្រប់គ្រងដំបន់ដុនបាសស្ទាំងមូលនៅភ ieck ខាងកើតអ៊ុយក្រែនលោកឆេវ៉ាទីបាននិយាយថាភាពក្លាំងនៃការប្រយុទ្ធនៅចិត្តទីក្រុងបាក់មូតអាចត្រៀបធៀបទៅនឹងសង្គ្រាមលោកលើកទី2ដោយបញ្ថាមទៀតថាកងកម្លាំងរុស្ស៊ីនៅតែមានអាវុធសម័យសូវៀតច្រើនហើយកំពុងប្រាស្រ័យរត់ពាសដែកសម័យសូវៀតជាមួយនឹងអាវុធទំនើបមួយចំនួនផងដែរទោះជាយ៉ាងណាទីភ្នាក់ងារសារព័ត៌មានរយទ័រមិនអាចផ្ទៀងផ្ទាត់ដោយឯក ريك អំពីស្ថានភាពជាក់ស្ដែងនៅ ទីក្រុងសូឡេដាបានទេបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ